mình tha chỉ nẹ chuột bà rấy trang cái đó mình tha nẹ mình thọp chuột bà rấy cái đó bà miên rong sảnh nhà bà ní lơ bị bay ra bà đà lăng tới vì ăn chia sảnh nhà này chụp ngứa rồi liệt tông sụt ram rái đã ăn phở ở bắc bộ đó còn được hiệp chỉ vật dương khang mình đen trong bà sân dìa miên rong sảnh nhà tầng này hai cô tại bà nháp qua bấy tờ pet ở bàn lươn bằng phật tức ăn nam ai sẽ trái khẩn chia bà lật tập hòn lâm đạp lệch mũi hờ bà bà tế Campuchia ផលិតឡើងដោយប្រើរូបមន្តនិងបច្ចេកវិទ្យាមកពីប្រទេសកូរ៉េចម្រាញ់ចេញពីធម្មជាតិផ្ដល់សំណើមការពារក្លិនមិនល្អនិងរមាស់ដែលស័ក្តិសមបំផុតសម្រាប់ស្ត្រីខ្មែរទឹកអនាម័យស្ត្រីក្លិនជាភាពស្រស់ស្អាតរបស់អ្នក មកយកគ្លីនិកដែលជាគ្លីនិកដ៏ល្បីរបស់អាមេរិកបានឲ្យដឹងថាជំងឺរលាកទងសួតគឺជាការរលាកនៃសរុបតបបំពង់ប្រូសៀដែលអាចបង្កចេញជារោគសញ្ញាក្អកឡើងស្លេះក្រាស់ស្លេះអាចជាមានពណ៌ឬក៏គ្មានពណ៌ជាដើមហើយជំងឺរលាកទងសួតនេះត្រូវបានគេចាត់ទុកថាជាជំងឺរ៉ាំរ៉ៃជារឿយៗវាតែងតែកើតចេញពីដំណើរការវិវត្តនៃការឆ្លងមេរោគតាមប្រព័ន្ធភ្លើងដង្ហើមដែលបង្កឡើងពីការជក់បារីការបំពុលបរិយាកាសចេញពីឧស្ម័នផ្សេងៗអ
ហើយរោគសញ្ញារោគសញ្ញានៃជំងឺរលាកទងសួតរ៉ាំរ៉ៃភាគច្រើនរួមមានក្អកឡើងស្លេះដោយមានការផលិតទឹករំអិលអាចប្រែទៅជាពណ៌ថ្លាទៅជាលឿងទៅជាសទៅជាប្រផេះឬក៏អាចមានស្លេះខ្លះចេញពណ៌បៃតងទៀតហើយក្នុងករណីកម្រមួយចំនួនអាចមានឈាមហើយនៅពេលដែលគាត់មានបញ្ហារលាកទងសួតនឹងគាត់អស់កម្លាំងមែនទែនតែហើមគាត់ខ្លីៗហើយដៃខ្លួនតិចតិចឬក៏ហៀងគ្រុនញាក់ញាក់ហើយមានបញ្ហាអត់សូវស្រួលនៅក្នុងទ្រូងអញ្ចឹង